ដំបូងដំបូងឡើយបាទគឺឱកាសរបស់ខាងក្រុមបាទទីម៉ូបាទគឺធ្វើបានយ៉ាងល្អបាទដល់នេះគឺមួយជើងឆ្វេងទៅតែខ្សែការពាររបស់ខាងក្រុមបាទវៀតណាមអាចជួយសង្គ្រោះបានបាទតាត់ទៅគឺគាត់បាទអស់តែតែម្ដងបើសិនជាទុកឲ្យតែចាំទីប្រហែលជាអាចនឹងផ្លាត់ដែរត្រង់នេះហើយបាទអ្នកចាំទីហ្វឺណាន់ដេសបាទចេញមកទាត់អត់បានល្អបាទក៏ឡងប៉ះគ្នាឯងធ្វើឲ្យបាទខ្សែប្រយុទ្ធរបស់ខាងក្រុមវៀតណាមអាចសុទ្ធបានស្រេចបាទគឺកីឡាករលេខ19បាទគឺត្រាញ់ដាញ់ត្រង់បាទប្រិយមិត្តរបស់វៀតណាមគឺមកចូលរួមបាទទស្សនាផ្ទាល់បាទនាយកប្រធានឋានជាតិអូឡ িম্প ិកកម្ពុជាច្រើនមែនតើបាទឡងទៅគឺអត់ទៅណាឆ្ងាយបាទអត់ទៅណាឆ្ងាយដួលតែគ្នាឯងបាទដួលគ្នាឯងបាទខ្សែប្រយុទ្ធរបស់វៀតណាមរត់ទៅសុទ្ធស្រួលស្រួលតែម្ដងនៅមុខមួយទល់នឹង0បាទជាបណ្ដោះអាសន្នបាទក្រោយមកទៀតបាទត្រង់នេះគឺទាញមួយទាញពីរហើយក៏សុទ្ធមួយជើងស្ដាំបាទរបស់លីមិញប៊ីងបាទនេះគាត់ប្រឡែងឲ្យមិត្តរួមក្រុមរបស់គាត់សុទ្ធតែសុទ្ធអាចបានសម្រេចត្រង់នេះគឺសាក់ពីចម្ងាយបាទសាក់ពីចម្ងាយពីខ្សែការពាររបស់ខាងក្រុមបាទទីម៉ូបាទគឺស៊ីវ៉ាមូរេរ៉ាបាទត្រង់នេះហើយបាទក្របបាល់ទី2របស់ខាងក្រុមវៀតណាមបាទបច្ចេកទេសបាទញាក់តែម្នាក់ឯងទាញមួយទាញពីរហើយក៏សុទ្ធបានសម្រេចក្របបាល់ទី2បាទធ្វើបានដោយកីឡាកររ៉ាដាលទេបាទគឺត្រាញ់ដាញ់ត្រង់សុទ្ធបាន2ក្របម្នាក់ឯងនៅក្នុងការប្រកួតនេះបាទទាញល្អណាស់បាទទាញល្អណាស់ត្រង់នេះគឺពេញអេឡង់ល្អមែនទែនបាទមួយជើងស្ដាំនេះហ្វឺណាន់ដេសបាទមិនអាចជួយសង្គ្រោះបានទេបាទមិនអាចជួយសង្គ្រោះបានទេបាទមកទៀតបាទការលើកជើងពីជ្រុងឲ្យតែតប៉ះនឹងបកគោលទីហើយថែមមួយទៀតក៏ប៉ះនឹងបកគោលទីចុងក្រោយក៏ទាត់បាទឡងជាមួយនឹងខ្សែការពារចេញខាងក្រៅរបាទទីមសាហើយត្រង់នេះគឺបកគោលទីម្ដងទៀតថែមមួយទៀតក៏មិនចំគោលដៅកន្លែងនេះមួយទៀតបែរចោះទាញឆ្វេងកលឹងចោះកលឹងឡើងអេឡង់ជើងឆ្វេងនេះគឺកាច់មកបានល្អមែនទែនបាទលេខ17របស់ខាងក្រុមវៀតណាមសុទ្ធបានសម្រេចក្របបាល់ទី3បាទគឺកីឡាករផាន់ថាញ់ហៅបែរឆ្វេងបែរស្ដាំមកក៏ជើងឆ្វេងចុងក្រោយក៏ទម្លុះសម្ដែងទីបានសម្រេចអ្នកចាំទីមើលណាស់ដែរតែមើលមិនទាន់បាទតោះនេះគឺកាច់បានល្អណាស់3ទល់នឹង0គឺមិនទាន់ឆ្អាតចន់ទេស្ទឹកមួយទៀតត្រង់នេះជួយបានពីអ្នកចាំទីហើយក៏ចាក់ទងមួយចុងក្រោយនេះគឺបានសម្រេចបាទពីខ្សែប្រយុទ្ធចុងក្រោយគេបាទគឺលេខ9អាលេខ9គឺលីសឹងទូអាពីការសុទ្ធរបស់លេខ8មុនទេបាទគឺប្រធានក្រុមបាទតាញ់ថាញ់សឹងបាទសុទ្ធបានសម្រេចក្របបាល់ទី4ក៏មិនសប្បាយចិត្តណាស់ណាដែរបាទតែយ៉ាងណាក៏ដោយគឺបាទធ្វើបានសម្រេចទៅហើយបាទគឺបានក្របបាល់ទី4ចុងក្រោយដែរបាទគឺបានមួយក្រប